បាទស្ងាត់ពីសិល្បៈបន្តពីបង្ហាញខ្លួននៅក្នុងហាងពេជ្រត្រីដាណាណានៅក្នុងថ្ងៃនេះបាទដោយទិញគ្រឿងអលង្ការសរុបជាទឹកប្រាក់ប្រមាណជាតិ10,000 ដុល្លារសហរដ្ឋអាមេរិកផងដែរនៅក្នុងនោះផងដែរបាទតាមការបញ្ជាក់អំពីរបស់បាទបញ្ជាក់លោកស្រីត្រីដាណាដែលជាម្ចាស់ហាងពេជ្រដ៏ល្បីម្នាក់ទីមួយនឹងភាពស្មោះត្រង់បាទអតីតអ្នកលក់អាវជជុះម្នាក់នេះបានលើកឡើងថាបាទគោរពការរកស៊ីទាំងអស់បាទភាពស្មោះត្រង់ចាំបាច